ជំរាបសួរថ្ងៃនេះឲ្យមកអានរឿងមួយជំហានដ៏ធំរបស់កាបកាបហើយអ្នកស្ដាប់ Wow! មួយជំហានដ៏ធំរបស់កាបកាបឥឡូវកាបមិននៅក្នុងសឹកទៀតទេកាបកាបអន្ទះសាចង់ចូលសាលារៀននឹងគេណាស់អូយពីញ៉ាំបាយរួចហើយអ្នកគ្រូនាំពួកគេទៅគេងថ្ងៃនៅក្រោមអីគេ What? មួយចំណោះម្លប់ឈើមួយកែបកែបរកមើលក្នុងកាតាបរបស់វាតាមដែលវាបានដាក់កន្សែងដែលវាតែងតែគេងអោបគេងញាក់ពេលថ្ងៃមកអត់អនរងៃអូនគេងអោបកន្សែងដែរ ម្ដាយវាបានដាក់កន្សែងនោះមកជាមួយដែរពេលអូនគេងអូនអោបកន្សែង ចុះបើអត់មានកន្សែងគេលក់អត់គេលក់អត់ អត់មកផ្ទះវិញកែកែដាក់មែកឈើដែលវាបានចង់លម្អនោះទៅក្នុងកាតាបហើយលោតអញអញអញអនឆាលអញឆាលលើដុំថ្មកាត់អូសំដៅទៅរករង្វង់ស្នាប់ដ៏កក់ក្ដៅរបស់ម្ដាយវាម្ដាយដែលកំពុងរងចាំវារាត្រីនោះអឺរាត្រីនោះនៅក្នុងតំបន់បែបកាដីគិតរឿងពេលរឿងពីរឿងរ៉ាវថ្ងៃចូលសាលារៀនលើកដំបូងរបស់វាហើយបេះដូងវាក៏លូតដុកដាក់ដុកដាក់ដោយដីរំភើបវាវាតូនតុនតូទឹកងតឹងទន្ទឹងរងចាំថាតើថ្ងៃស្អែកនឹងមានអ្វីកើតឡើងនៅទៀតនៅសាលា។